ភាសាខ្មែរថ្នាក់ទី2មេរៀនទី36អំណានសត្វក្រសាមានសត្វក្រសាមួយឈរចាំចឹកត្រីនៅមាត់បឹងពេលនោះមានត្រីចង្វាមួយបានហែលពីមុខវាក្រសាគិតថាត្រីចង្វានេះតូចណាស់ស៊ីមិនចាច់ដែររងចាំត្រីធំធំចឹកស៊ីតែមួយពីរឆ្អែតតែម្ដងត្រីចង្វាក៏ហែលទៅបាត់ទៅបន្តិចមកមានកូនត្រីក្រាញ់មួយហែលមកទៀតវានៅតែមិនចឹកស៊ីក្រោយមកក៏មានត្រីផ្ទក់មួយហែលមកទៀតក្រសាគិតថាបន្តិចទៀតនឹងបានត្រីនឹងបានជួបត្រីធំធំជាងនេះជាមិនខានត្រីផ្ទក់ក៏ហែលទៅបាត់ទៀតតាំងពីព្រឹកដល់ប្រលប់ក្រសារងចាំត្រីធំធំមិនឃើញសោះក្រសាវើរកត្រនំវិញទាំងក្តីស្រែកឃ្លានសំណួរ1តើសត្វក្រសារងចាំចឹកត្រីនៅឯណា2តើក្រសាឃើញត្រីអ្វីមុនគេ3តើក្រសាឃើញត្រីអ្វីខ្លះហែលពីមុខខ្លួន4តើក្រសាចឹកត្រីទាំងនោះស៊ីដែរឬទេព្រោះអ្វីសូមប្អូនប្អូនឆ្លើយនៅសំណួរឲ្យបានត្រឹមត្រូវសូមអរគុណ។